អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីអញនោះសមាតកញចោះបាត់តូបលក់អាហារបំពន់ស្រីនាងសម្រាប់ធម្មជាតិព្រោះតែមូលហេតុមួយនេះចាថាតើមកពីមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាខេត្តសៀមរាបនៅខណៈពេលម៉ោង7:30ល្ងាចថ្ងៃទី25ខែធ្នូឆ្នាំ2020នេះ គំឡាំងនគរបាលចម្រុះខេត្តសៀមរាបបានកំពុងបង្រ្កាបនៅទីតាំងអត់ច្បាំរបស់ហាងមួយកន្លែងដែលមានឈ្មោះថាស្រីនាងសម្រាប់ធម្មជាតិប្រក្សាសានិងលក់ផលិតផលសម្រាប់ធម្មជាតិទីតាំងកំពុងត្រួតពិនិត្យនេះស្ថិតនៅលើផ្លូវលោកតាណើយក្រុងសៀមរាបខេត្តសៀមរាបបើតាមសមត្ថកិច្ចនៅកន្លែងត្រួតពិនិត្យបានឲ្យដឹងព័ត៌មានបឋមថាករណីទី១ ការបើកអាជីវកម្មពុំតាន់មានលិខិតអនុញ្ញាតចានេះគឺជាមូលហេតុពេតដែលធ្វើឲ្យសមាជិកចោះត្រួតពិនិត្យនឹងបដហាងមួយកន្លែងដែលមានឈ្មោះថាស្រីនាងសម្រាប់ធម៌ជំនាញការពេតមិនមែនមកពីបញ្ហាផលិតផលនោះឡើយគឺបញ្ហាម្ចាស់ទីតាំងខាងលើនេះគឺបដហាងអត់មានច្បាប់ដោយមិនតាន់មានលិខិតអនុញ្ញាតឲ្យបើកលក់ឡើយ ជាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា